การชกในเลือดตรงเพลย์ได้เป็นเพลิงสัญญาบัญชีจราจรปอกกระห้องหรือเพลิงสต็อปปอกกระห้องได้ตรมตร์มันรำคาญเนี่ยบักบอบเสียงเตียดเนี่ยบักบอตร์อันวัดด้วยขังกล่าวเนี่ยบักบอตร์ดักจะมาถักล้วนเติมหมกตรังบัดเชวหรือบัดสดำโดยนี้เนี่ยบักบอตร์ชกรองจำในเลือดกันลงเพลย์ไอ้บ้านตรมตร์ได้ตร์ชกในเลือดกันลงเพลย์ขังเชวเกี่ยนังกลมนุปอเลื้งกะระไนตร์บัดเชวกะระไนตร์เติมหมกตรังตร์ชกในกันลงเพลย์พนัยกันดานนังตร์ชกในกันลงเพลย์ขังสดำเกี่ยในจินจามเพลย์กะระไนตร์บัดสดำជៀសវាងការរំខានដោយការបង្អាក់ដំណើរដល់អ្នកបើកបបផ្សេងទៀតពីស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញសូមជម្រាបជូនសាធារណជនអំពីសភាពការចរាចរណ៍ប្រចាំខែកញ្ញាឆ្នាំ2023មានខ្លឹមសារដូចតទៅនៅទូទាំងរាជធានីភ្នំពេញមានគ្រោះថ្នាក់ចរាចរណ៍កើតឡើងសរុបចំនួន96ករណីក្នុងនោះបណ្ដាលឲ្យមានជនរងគ្រោះសរុប148នាក់ស្លាប់31នាក់និងរបួស117នាក់រីឯមធ្យោបាយរងការខូចខាតសរុបចំនួន169គ្រឿងរថយន្ត51គ្រឿងម៉ូតូ114គ្រឿងនិងយានផ្សេងៗទៀត4គ្រឿងចំពោះគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះផងដែរបើប្រៀបធៀបនឹងខែសីហាកន្លងទៅមានការកើនឡើង30ករណីស្មើនឹង 45% អត្រាអ្នកស្លាប់កើនឡើង10អ្នកស្មើនឹង 48% និងអ្នករងរបួសកើនឡើង31អ្នកស្មើនឹង 36% ចាចំពោះមូលហេតុដែលបង្កឲ្យកើតមានគ្រោះថ្នាក់ចរាចរណ៍រួមមានបើកបរលឿន38លើកបើកបរមិនគ្រប់សិទ្ធិអត្ថិភាព35លើកបើកបរធ្វេសប្រហែស7លើកបើកបរមិនប្រកាន់ស្ដាំ5លើកបើកបរបញ្ច្រាស់ទិសចរាចរណ៍5លើកបើកបរស្រវឹង3លើកបើកបរវ៉ាជែង1លើកយានយន្តខុសលក្ខណៈបច្ចេកទេស1លើកនិងកត្តាអាកាសធាតុ1លើកចំណែកការងារអនុវត្តទិធីយើងបានកសាងសំណុំរឿងបញ្ជូនទៅតុលាការសុទ្ធចំនួន76ករណីនិងមានអ្នកបរសុទ្ធចំនួន23នាក់ដោយឡែកករណីបង្កគ្រោះថ្នាក់ចរាចរណ៍ហើយបើករົບកិច្ចសុទ្ធចំនួន15ករណីកម្លាំងជំនាញកំពុងតែធ្វើការសិក្សាស្រាវជ្រាវរោគជំងឺដើម្បីជួយក្រុមដោះស្រាយនឹងបានកសាងទិដ្ឋីទៅតុលាការព្រមទាំងបានទទួលដោយការពីតុលាការចំនួន47តុលាផងដែរជំរាបសួរសាលារៀនរិនវិយូសូមស្វាគមន៍សូមជូនដំណឹងដល់មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនរិនវិយូសាលាក៏មានបន្ថែមជូននូវឈុតកីឡាមួយឈុតឬក៏ឯកសណ្ឋានមួយឈុតផងដែរជាពិសេសសូមមេដាបេដានាំបុត្រធីតាមកចុះឈ្មោះឲ្យបានរួមរាល់នឹងទាន់ពេលវេលាហើយសាលាក៏មានទីធ្លាធំទូលាយបន្ទប់រៀនមានផាសុកភាពល្អមានបន្ទប់បណ្ណាល័យធំគួរជាទីទាក់ទាញនៃការអាននិងជាពិសេសមានបន្ទប់នួនខែសម្រាប់ឲ្យសិស្សស្នាក់នៅពេលថ្ងៃត្រង់ផងដែរសាលារៀនយើងខ្ញុំមានទីតាំងស្ថិតនៅខាងជើងវត្តទួលចម្ងាយ20ម៉ែត្រឬក៏អាចទាក់ទងតាមលេខទូរស័ព្ទ07438439និង07483839សូមអរគុណស្លាក្រេនវីយូជឿជាក់លើទេពកោសលបុត្រធីតារបស់អស់លោកអ្នក